តើដែនដីឬរដ្ឋណាខ្លះដែលអាមេរិកទិញនិងវាយទន្ទ្រានពីប្រទេសដទៃបច្ចុប្បន្ននេះសហរដ្ឋអាមេរិកមានរដ្ឋសរុបទាំងអស់ចំនួន50រដ្ឋប៉ុន្តែទៅពេលដែលបង្កើតប្រទេសដំបូងគឺមានតែ3រដ្ឋប៉ុណ្ណោះដែលស្ថិតនៅតាមបណ្ដោយឆ្នេរមហាសមុទ្រអាត្លង់ទិកទឹកដីអាមេរិកកើតឡើងក្រោយសន្ធិសញ្ញាឆ្នាំ1783រវាងអាមេរិកនិងអង់គ្លេសក្នុងនោះអាមេរិកទទួលបានតំបន់ Great Lakes ដ៏ធំសម្បើមផងដែរពោលគឺព្រំដែនអាមេរិកឯនោះបានរំកិលកាន់តែធំគិតចាប់ពីខាងជើង Florida និងចាប់ពីមហាសមុទ្រ Atlantic ទៅត្រឹមទន្លេ Mississippi កិច្ចព្រមព្រៀងរវាងអាមេរិកនិងអង់គ្លេសក្នុងឆ្នាំ1818អាមេរិកទិញតំបន់ Red River Basin ហើយបច្ចុប្បន្នតំបន់នេះក្លាយទៅជាផ្នែកមួយនៃរដ្ឋ North Dakota និងរដ្ឋ Minnesota អាមេរិកនិងអង់គ្លេសឯកភាពកាន់កាប់ដែនដី Oregon រួមគ្នាក្នុងឆ្នាំ1846តែក្រោយមកតំបន់នេះត្រូវបានបែងចែកគ្នាគ្រប់គ្រងលើខ្សែស្របទី49សន្ធិសញ្ញា Gedalov Hidalgo ឆ្នាំ1848អាមេរិកទទួលបានដែនដីពី Michigan ដោយធ្វើសង្គ្រាមឈ្នះ Mexico បច្ចុប្បន្នដែនដីនេះជាផ្នែកមួយនៃរដ្ឋ Arizona California New Mexico Texas Colorado Nevada និង Utah អាមេរិកទិញដែនដី Louisiana ពីបារាំងក្នុងឆ្នាំ1803តម្លៃ15លានដុល្លារប្រហែល323លានដុល្លារក្នុងឆ្នាំ2018បច្ចុប្បន្នដែនដីនេះជាផ្នែកមួយនៃរដ្ឋ Arkansas, Missouri, Iowa, Minnesota, North Dakota, South Dakota, Nebraska, Oklahoma, Kansas, Montana, Wyoming, Colorado និង Louisiana ក្រោមសន្ធិសញ្ញា ANDASOnis Espany បានសម្រេចលក់រដ្ឋ Florida ឲ្យអាមេរិកក្នុងឆ្នាំ1819តម្លៃ5លានដុល្លារប្រហែលជា95លានដុល្លារក្នុងឆ្នាំ2018ព្រោះតែមិនចង់ធ្វើសង្គ្រាមជាមួយអាមេរិក Texas ដើមឡើយគឺជាទឹកដីរបស់ Mexico ប៉ុន្តែត្រូវក្រុមបះបោបំបែកខ្លួនហើយប្រកាសជាសាធារណៈថារដ្ឋ Texas ក្នុងឆ្នាំ1836ក្រោយមកសាធារណរដ្ឋនេះសមចូលជាផ្នែកមួយរបស់អាមេរិកក្នុងឆ្នាំ1844ព្រឹទ្ធសភាអាមេរិកមិនហ៊ានទទួលយកទេព្រោះខ្លាចធ្វើឲ្យមេស៊ីកូខឹងប៉ុន្តែនៅពេលដែលលោក Jack Post ឡើងកាន់តំណែងជាប្រធានរដ្ឋមន្ត្រីអាមេរិកព្រមទាំងការគ្រប់គ្រងពីប្រជាជនផងនោះអាមេរិកក៏សម្រេចចិត្តបញ្ចូល Texas ជារដ្ឋរបស់ខ្លួននៅឆ្នាំ1845ទូតអាមេរិកឈ្មោះថា James Gadenបានចុះសន្ធិសញ្ញាទិញតំបន់មួយពីមេស៊ីកូក្នុងឆ្នាំ1853ឬហៅថា Garden Puchas 1853តម្លៃ10លានដុល្លារប្រហែលជា230លានដុល្លារក្នុងឆ្នាំ2018បច្ចុប្បន្នតំបន់នេះជាផ្នែកមួយនៃរដ្ឋ Arizona និង New Mexico Alaska អាមេរិកបានទិញដែនដីនេះបច្ចុប្បន្នជារដ្ឋរបស់អាឡាស្កាពីរុស្ស៊ីក្នុងឆ្នាំ1867តម្លៃ 7.2 លានប្រហែលជា117លានដុល្លារអាមេរិកក្នុងឆ្នាំ2018រដ្ឋហាវៃដើមឡើយកោះនេះគ្រប់គ្រងដោយម្ចាស់ក្សត្រីព្រះនាម Queen Lili Kalani ប៉ុន្តែក្រុមបះបោលមួយដែលគ្រប់គ្រងដោយទាហានអាមេរិកធ្វើរដ្ឋប្រហារក្នុងឆ្នាំ1893ក្នុងឆ្នាំ1894ហាវៃត្រូវបានបង្កើតឡើងជាសាធារណរដ្ឋហើយរហូតមកដល់បច្ចុប្បន្នឆ្នាំ1898វាបានទៅក្លាយជាផ្នែកមួយនៃរដ្ឋរបស់សហរដ្ឋអាមេរិកប្រជុំកោះ Wigin អាមេរិកទិញកោះនេះពីដាណឺម៉ាកក្នុងឆ្នាំ1917តម្លៃ25លានដុល្លារប្រហែលជា492លានដុល្លារក្នុងឆ្នាំ2018ដើម្បីសង់មូលដ្ឋានតបជើងទឹកការពារព្រែកជីកប៉ាណាម៉ាដើម្បីទប់ស្កាត់អាឡឺម៉ង់ពីការទ្រទ្រានយកកោះនេះ